ើញម្ចាស់ទុករមាក់កង់3មុខបន្ទុកជួលអូយកទៅបាត់បន្តិចម្ចាស់តាមទាន់ប្រកួតឲ្យសមត្ថកិច្ចប្រជាជនសង្ស័យម្នាក់ត្រូវម្ចាស់រមាក់កង់3នឹងវិជាប្រវត្តព្រួតចាប់ប្រកុលឲ្យសមត្ថកិច្ចក្រោយពីលួចយករមាក់កង់3ចេញបានបន្តិចហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង9យប់ថ្ងៃទី23ខែកញ្ញាស្ថិតនៅភូមិព្រៃទាសង្កាត់ចំចៅខណ្ឌពោធិ៍សែនជ័យតាមជនរងគ្រោះឈ្មោះទីវាសនាភេប្រុសអាយុ30ឆ្នាំមុខរបររត់កង់3ស្នាក់នៅផ្ទះជួលភូមិកាត់ហេតខាងលើបាននិយាយថាន ិមន្តពេលកាត់ហែកខ្លួនបានទុកម៉ូតូរមាក់កង់3នៅមុខបន្ទប់ជួលហើយបានចូលទៅក្នុងបន្ទប់លុះមួយសន្ទុះក្រោយមកបានដើរចេញមកមើលរមាក់កង់3ស្រាប់តែបាត់ពីមុខបន្ទប់ឬក៏ផ្អើឆោឡោដែររកនឹងឃើញជនសង្ស័យឈ្មោះឌីណាអាយុ24ឆ្នាំមុខរបរមិនពិតប្រកបស្នាក់នៅបន្ទប់ជួលភូមិកាត់ហែកខាងលើកំពុងទៅទាញម៉ូតូរមាក់កង់3ចេញពីក្រហកធ្វើឲ្យខ្លួនទុកចិត្តមិនបានក៏វាយនឹងស្រែកថាចោលក្រោយមកប្រជាពលរដ្ឋដែលនៅក្បែរកន្លែងកាត់ហែកក៏បាននាំគ្នាវាយតបបន្ថែមរួចក៏ប្រកល់ទៅឲ្យនគរបាលខណ្ឌដើម្បីធ្វើការស៊ើបនាំ